នឹងជំរាបសួរត្រល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ជាទីមេត្រីនៅក្នុងវេលាគណៈនេះដែរខ្ញុំបានលើកយកនៅអត្ថបទព្រមានថ្មីមួយទៀតហើយដែលមានចំណងជើងថាចេះតែឆ្ងល់ឮសំឡេងចម្លែកនៅក្នុងក្បែរផ្ទះដំបងដូចជារៀងភ័យបន្តិចចុងក្រោយក៏គាស់មើលទៅដឹងថាប្រិមត្តជាច្រើនដែលនិយមលេងបណ្ដាញសង្គម Facebook មានការភ្ញាក់ផ្អើលជាខ្លាំងក្រោយមានការចែករំលែកវីដេអូមួយដែលគួរឲ្យចាប់អារម្មណ៍ចំពោះការគាស់បំពង់បាលូតូចមួយដែលមានសំឡេងចេញពីខាងក្នុងដែលធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយឡែកមុនឈានដល់ការគាស់លូតូចនេះថ្ងៃមួយអ្នកផ្ទះនោះបានដើរទៅខាងក្រោយផ្ទះក៏បានឮសំឡេងចម្លែកមួយចេញពីខាងក្នុងដំបងអ្នកផ្ទះដូចជារៀងភ័យបន្តិចប៉ុន្តែក្រោយមកក៏សម្រេចចិត្តគាស់មើលប្រទះឃើញរឿងស្មានបណ្ដាលមួយដោយប្រទះឃើញកូនពពែតូចមួយក្បាលដ៏គួរឲ្យស្រឡាញ់មួយបានជាប់នៅក្នុងលូដែកនោះក្រោយពីបានយកឧបករណ៍ផ្សេងមកគាស់ជួយសត្វនោះបានសម្រេចម្ចាស់ផ្ទះមានអារម្មណ៍ថាសប្បាយចិត្តជាខ្លាំងសម្រាប់អត្ថបទព្រមានតាក់ទងទៅនឹងអត្ថបទនេះក៏មានតែប៉ុណ្ណឹងជាចុងក្រោយខ្ញុំបាទក៏សូមអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ចប់ខ្ញុំបាទសូមអរគុណនិងសូមគោរពលា